លោកអ្នកនាងជាទីមេត្រីដេនីខ្វាន់កែមុខលើកទី20រំដោះគ្រួសសុយកែបោកអភ័ព្វស្នៃប្រទេសថៃតារាស្រីរូបស្រស់ដេនីខ្វាន់បន្តពីសម្រាប់កូនស្រីបានជាង9ខែបានសម្រេចចិត្តកែសម្ផស្សផ្ទៃមុខជាថ្មីនៅអេមុនទី8 Masterpiece នៅទីក្រុងបាងកកប្រទេសថៃដែលអ្នកនាងអះអាងថាគឺជាលើកទី20ហើយដែលអ្នកនាងកែសម្រស់តែការកែមុខថ្មីលើកនេះអ្នកនាងបញ្ជាក់ថាដើម្បីរំដោះគ្រួសសុយ ប្រុសមកចាស់ត្រូវបានគេបោកប្រាស់និងអំពើស្នើពេកដូច្នេះអ្នកនាងកែមកថ្មីម្ដងក្រៃលោគ្មានអ្នកបោកអ្នកនាងដេនីខ្វាន់បានបញ្ជាក់តាមកំណែនៃបណ្ដាញសង្គមរបស់អ្នកនាងនៅថ្ងៃទី11ឧសភា2023ថាចងស្អាតដោយសារកែសំភោះត្រូវមាន៣យ៉ាងលុយពេលវេលាត្រូវតែត្រមជាមួយនឹងការឈឺចាប់ក្រោយពេលវេលាកាន់ ដោយជាញាងខ្ញុំផ្ទាល់បានឆ្លងកាត់ជាមួយការវះកាត់មិនក្ររ20ដងទេចំណាយលុយក៏អស្ចារណខាតពេលវិលក៏ចរត់តែធ្វើម៉េចបើយើងចង់ស្អាតនេះហើយមនុស្សស្រីមិនថាស្រីកែឬក៏ស្រីខ្ញុំនោះទេនរណាក៏ចង់ស្អាតដែរក្រនតៃអ្នកខ្លះគាត់ចង់កែគ្មានលុយក្នុងការកែហើយអ្នកខ្លះទៀតមានលុយកែតែគាត់ខ្លាចគាត់មិនហ៊ានគាត់ខ្លាចឈឺចាក់និងខ្លាចប៉ះពាល់ទៅថ្ងៃក្រោយគាត់ទៅមនុស្សស្រីយើងពិតជាពិបាកណាស់ គូបញ្ជាក់ថាដេនីខ្វាន់គឺជាតារាស្រីដែលមានរូបស្រស់ស្អាតសាច់សខ្ចីតែអ្នកនាងនៅតែមិនស្កប់ស្កល់នឹងសម្រោះរបស់ខ្លួនឯងដោយបន្តធ្វើការកែកនបន្ថែមជាបន្តបន្តដោយដែលអ្នកនាងបានបញ្ជាក់ខាងលើថាអ្នកនាងបានឆ្លងកាត់ការកែសម្រោះនេះមិនតិចជាង20ដងទេក្រៅពីមានសម្រោះស្អាតសិចស៊ីអ្នកនាងក៏ត្រូវបានគេមើលឃើញថាបានប្រើប្រាស់ជីវិតបែប Celebrity High So មានទ្រព្យសម្បត្តិមិនចាញ់សិដ្ឋីនីឬអុកញ៉ានោះទេដោយក្រៅពីមុខចំនួន ថ្មីៗនេះអ្នកនាងបានសាងសង់ម៉ូតែលមួយនៅឯខេត្តព្រះវិហារដែលមានផ្ទះវិឡាដ៏ធំស្កឹមស្កៃធ្វើអំពីឈើប្រណិតនិងផ្ទះសំណាក់ជាច្រើនទៀតប៉ុន្តែជីវិតឯកជនស្នេហាវិញហាក់មិនសូវសោមប្រកបដោយអ្នកនាងបានឆ្លងកាត់ការបែកបាក់ស្នេហាជាច្រើនលើកមកហើយ sob ថ្ងៃអ្នកនាងមានកូនស្រី២នាក់ដែលកូនស្រីច្បងមានឈ្មោះល្អហួរកំពុងពេញវ័យជំទង់រូបសម្បរកម្អាតដូចម្ដាយកំពុងត្រៀមប្រគួត mais preteen international cambodia នៅកូនស្រីទី2តើតើមានអាយុជាង9ខែទស្សនកិច្ចអ្នកគ្រប់ត្រដល់ស្រីរូបនេះកំពុងរងចាំមើលថាក្រោយពេលកែមុខលើកទី20នេះស្រីស្អាតរូបនេះនឹងកាន់តែស្អាតបែបណាគណៈមុនពេលកែនាងស្អាតស្រាប់ទៅហើយគឺប្រហែលជាស្អាតប្លែកជាងមុនមើលមិនស្គាល់ហើយមើលទៅ